គ្រឿងផ្សំសម្រាប់ធ្វើទឹកប្រទាលកន្ទុយក្រពើប្រទាលកន្ទុយក្រពើហាន់វាជាចំណិតតូចៗមានពព្រាក្រហមស្ករក្រាមហើយនិងស្លឹកតើយគ្រឿងផ្សំសម្រាប់ធ្វើទឹកប្រទាលកន្ទុយក្រពើប្រទាលកន្ទុយក្រពើហាន់វាជាចំណិតតូចៗមានពព្រាក្រហមស្ករក្រាមហើយនិងស្លឹកតើយបើមានស្រស់យើងប្រើស្រស់តែរបស់ខ្ញុំនេះទឹកក្នុងទូយូរទៅវាពណ៌បែបនេះហើយទឹកចំនួន2លីត្រអញ្ចឹងទឹកហ្នឹងយើងបាច់ចាំឲ្យពុះទេយើងចាក់ផ្លែពទាលក្រហមហើយនិងស្ករក្រាមចូលទៅហ្នឹងទៅពទាលក្រហមខ្ញុំដាក់ដល់គ្រាប់ហើយស្ករក្រាមនេះចំនួន1ខាំពេលទឹកពុះហើយយើងចាក់ពទាលកន្ទុយក្រពើចូលរងាស់មួយអំពុះហើយចាំដាក់ស្លឹកតើយតាមក្រោយទឹកពុះហើយយើងដាក់ស្លឹកតើយចូលជាការស្រេចដាំឆ្នាំងអគ្គិសនីវាអត់សូវពុះដូចយើងដាំធ្វើនៅឆ្នាំងភ្លើងក្រោកមួយពុះទឹកទាលកន្ទុយក្រពើយើងរួចស្រេចតែប្រទាលកន្ទុយក្រពើហ្នឹងញ៉ាំទៅត្រជាក់ក្នុងខ្លួនហើយអាចរក្សាទុកក្នុងទូត្រជាក់នឹងបាន2សប្តាហ៍ច្រកដាក់កែវទៅពេលមកពីក្តៅបានទឹកត្រជាក់ញ៉ាំមានកម្លាំងហើយជួយឲ្យពោះវៀនយើងត្រជាក់ទៀតទឹកប្រទាលកន្ទុយក្រពើហ្នឹងចឹងងាយអាចធ្វើញ៉ាំបានទាំងអស់គ្នាត្រជាក់បានញ៉ាំឆ្ងាញ់ក្តៅក្រៅប្រពន្ធក៏ញ៉ាំអត់សូវឆ្ងាញ់ទេទុកវាឲ្យត្រជាក់ដាក់ចូលក្នុងទូត្រជាក់ទៅញ៉ាំទៅឆ្ងាញ់